រឿងសំខាន់សំខាន់ដែលធ្វើឲ្យមនុស្សស្រីខឹងវាអាចជាការពិតដែលគេច្រើនតែនិយាយថាមនុស្សស្រីឆាប់ខឹងយ៉ាងណាមិញមនុស្សស្រីក៏មិនមែនចេះតែខឹងផ្ដេសផ្ដាសនោះដែរមានរឿងសំខាន់សំខាន់មួយចំនួនដែលធ្វើឲ្យមនុស្សស្រីខឹង1មនុស្សស្រីដែលមិនលើកទឹកចិត្តដល់មនុស្សស្រីដូចគ្នាមនុស្សស្រីភាគច្រើនតែចង់ឃើញមនុស្សស្រីដទៃទៀតសម្រាប់គោលបំណងរបស់ពួកគេនិងរីកចម្រើនតែពេលខ្លះយើងក៏អាចជួបនឹងមនុស្សស្រីមួយចំនួនតូចដែលមិនខ្វាយខ្វល់ពីអ្នកណាក្រៅពីរូបខ្លួនឯងឡើយដូច្នេះចង់ឬមិនចង់ក៏ត្រូវតែខឹងដែរ2មនុស្សប្រុសដែលមិនលើកទឹកចិត្តមនុស្សស្រីមនុស្សស្រីត្រូវការការលើកទឹកចិត្តបំផុតពីមនុស្សប្រុសតែបើមនុស្សប្រុសប្រងើយកន្តើយសុថានាងមិនខឹងមិនយ៉ាងបានទៅ3ត្រូវបានគេប្រាប់ពីអ្វីដែលត្រូវធ្វើអ្នកខ្លះនៅតែចង់គ្រប់គ្រងនឹងមិនជាមនុស្សស្រីនៅពេលដែលមនុស្សស្រីជ្រើសរើសផ្លូវដែលខ្លួនឯងចង់ដើរឬមានកំណត់ផ្ទាល់ខ្លួនបែបនេះហើយដែលធ្វើឲ្យមនុស្សស្រីមានអារម្មណ៍ខឹងបំផុត